ាននឹងសម្រាប់ការងារ2ខាងរបស់វាទី1គឺពាក់ព័ន្ធនឹងច្បាប់ពាក់ព័ន្ធនឹងការងារវិនិច្ឆ័យកម្មបើសាកម្មវិធីជាប្រភេទសមាជិកអង្គការវិនិច្ឆ័យកម្មលោកចំណែកការវត្តនៃអង្គការវិនិច្ឆ័យកម្មពួកនេះអាចតែកម្មវិធីឬតែស្រួលនឹងសំខាន់ច្បាប់ចំនួនដើម្បីស្ដារទៅតាមតម្រូវការរបស់អង្គការពាណិជ្ជកម្មពលរដ្ឋនេះការងារទី1ហើយគណៈកម្មាធិការចន្ទ្រៃបានប្រែកអង្គការនេះតាមការធ្វើការសិក្សាពិនិត្យនិងធ្វើបាយការណ៍នៃច្បាប់ពាក់ព័ន្ធនឹងសុខភាពកម្មនេះជូនដាក់តាមតាទី9របស់រដ្ឋាភិបាលដែលមានលោកជំទាវលោកប៉ុនជាជំនាញបាទនេះជាកិច្ចការទី1កិច្ចការទី2គឺដូចមួយមួយទៅក្រៅប្រឡងទៅគណៈបកជាជនកម្ពុជាគណៈបកសង្គមជាតិយើងបានតែស្រួលជាមួយគ្នាក្រោយពីមានការចរចាដំណោះស្រាយទៀតនយោបាយមួយចំនួនតាមការបោះឆ្នោតឆ្នាំ2023យើងតាមស្រុកស្រួលគ្នាដាក់ដាក់ទី2ខែនេះតៃរំឡងរៀងអសនៈណាវិនៅត្រង់ប្រសេនោះនៅខេត្តប្រសេនោះនៅ2អសនៈទៀតចុះហើយដូចយើងជាប្រាប់ថាណែសមាជិកឬក៏អសនៈរបស់ណាវិនៅរដ្ឋាភិបាលស្មើនៅ2ដងនៃអសនៈជំនួសអសនៈនៃព្រឹទ្ធាធិការទាំងដល់ចាប់សមាជិកប្រតិភិត្រៃខែពីអាសនៈសមាជិកប្រតិភិក៏ត្រូវខែមួយអាសនៈដែរហើយយើងបានមានចំចងផងជាសក្តីស្មាច្បាប់របស់សមាជិកប្រតិភិដែលផ្ញើមកប្រតិភិថ្មីថ្មីនេះដើម្បីធ្វើយ៉ាងណាឲ្យស្របទៅតាមសភាតានូវបាយផងនិងសភាតានៃខ្លួនអាសនៈរបស់ប្រតិភិនិងប្រតិភិផងបាទហើយការនេះនឹងដូចជាការនេះប្រឡងទៅទាំងខាងប្រតិភិនៃទាំងខាងប្រតិភិស្ដីដែលពីទៅមានការស្នើគឺច្បាប់ឬក៏ធូរសោតកម្មច្បាប់គឺយើងតែងតែសម្រាប់ដល់ការនេះជួយគណៈកម្មការនីតិកម្មនិងយុតិធម៌នៃប្រតិភិដូចទៅទុកការនេះដើម្បីការគ្រប់គ្រងការសិក្សាស្ដារជីវនិងរបាយការណ៍ជូនគណៈកម្មាធិការចត្រៃនិងប្រតិភិដូច្នេះយើងបានចាត់កិច្ចការពីរនេះទៅនេះបាទខ្ញុំមានប្រកាសក្នុងវិទ្យាល័យនេះតែដល់បាទដោយតែដល់ជំនួយទៅមានប្រសាទជម្រាបជូនមិញមិញពាក់ព័ន្ធនឹងសេចក្តីស្ដារច្បាប់សេចក្តីការបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភិហើយដែលចត្រៃបានសម្រាប់ជួបទៅគណៈកម្មការទី1ក្រុមតថានៅក្នុងស្រីស្ដាយច្បាប់នោះមានមេត្រាមួយចំនួនដែលត្រូវធ្វើសកម្មការឧទាហរណ៍ដូចជាចំនួនសមាជិកព្រឹទ្ធសភាមានបន្ថែម1នៅក្នុងវិធី7ក្នុងវិធី7គឺខេត្តកំពង់ស្ពឺកំពង់ឆ្នាំងបូស័តហើយប្រសិទ្ធនោះក៏កំពយោងទៅតាមច្បាប់ដែលបានកំណត់ដែរថាសមាជិកព្រឹទ្ធសភាមានចំនួនយ៉ាងច្រើនស្មើនឹងពាក់កណ្ដាលនៃសមាជិកប្រតិភិនេះជាចំណុចដែលកែប្រែចំនួនអាសនៈ
ទី2មានការកែប្រែចំនួនពីរយៈពេលយុទ្ធនាការយុទ្ធនាការខ្លួនដែរគឺរយៈពេលនៅជាស្បៃស្នើច្បាប់នៅឡើយគេមិនទាន់បានអនុម័តទេតែយុទ្ធនាការនោះគឺមានរយៈពេល14ថ្ងៃដែលពីមុនមានរយៈពេល21ថ្ងៃហើយជាដំណាក់ស្គាល់មួយទៀតហើយជំនួសអង្គបោះឆ្នោតអង្គបោះឆ្នោតគឺបោះឆ្នោតអាសកលគឺដំណាក់រៀបហើយនៅក្នុងក្រុមប្រឹក្សាគុំសង្កាត់ជាបោះការកែប្រែមួយដែលខ្ញុំសង្កេតឃើញនោះគឺបសនាសមាជិកអង្គបោះឆ្នោតទៅទទួលមកអាភិបនោះដល់មុន7ថ្ងៃអាចមានការបាក់ដោដើម្បីជួនអង្គបោះឆ្នោតថ្មីទៅជំនួសវិញនេះជាការកាត់សម្រងដែលខ្ញុំបានសង្កេតឃើញចំពោះកាលបរិច្ឆេទកាលបរិច្ឆេទឃើញនៅក្នុងស្បៃស្នើច្បាប់ខ្ញុំមិនដឹងថាតើមានយើងនឹងសិក្សាពីនិតបន្ថែមអង្គបោះឆ្នោតសិរសំទោសកាលបរិច្ឆេទនៃការបោះឆ្នោតគឺបានកំណត់នៅក្នុងស្រីស្នើច្បាប់សប្តាហ៍ទី8នៃឆ្នាំទី6របស់អាណត្តិប្រសិទ្ធិដែលពីមុនមកភាគច្រើនគឺនៅសប្តាហ៍ទី4សប្តាហ៍ទី4នៅខាងនៃថានៅចុងខែមករាហើយបើសិនណាចូលទៅដល់សប្តាហ៍ទី8បាននៃទៅចូលក្នុងខែកុម្ភៈក្នុងឆ្នាំ2018នេះជាកំណត់សម្គាល់ដែលខ្ញុំសង្កេតឃើញនៅលើស្រីស្នើច្បាប់ថ្មីដែលត្រូវបានទទួលនេះបាទហើយដល់ខ្ញុំសុភ័ក្រមកពីគូសីឈីសូមជួយដល់ខ្ញុំមុនអំពីការស្នើរបស់ដាក់បាក់ពូជាតិអំពីប្រាក់50ម៉ឺនដុល្លារអ្នកគុំកាត់នេះបានថាស្ដារប្រសិទ្ធិអនុម័តតើសុភីដែលជាដាក់ប្រកាសដែរតើយល់ព្រមអនុម័តស្នើនេះដាក់បាក់ពេញពេលដាក់បាក់ខាងស្នើទៅដើម្បីអនុវត្តគោលការណ៍ប្រទេសនេះបានសន្យាខ្ញុំគិតថាសំណួរនេះមានក្រៅសំខាន់ណាស់យើងគិតថាជាគោលនយោបាយរបស់គណៈកម្មាធិការគណៈបសុភជាតិបានលើគោលនយោបាយដ៏មានសារៈសំខាន់នេះដើម្បីជួយយ៉ាងណាឲ្យក្រុមប្រឹក្សាគុំសង្កាត់ថ្មីនេះគាត់មានតម្រូវការបានបានអាចទៅដុល្លារអាមេរិកដើម្បីជួយការងាររបស់គាត់ខ្ញុំមិនជឿខ្ញុំថាតើអាចអនុម័តអង្គរបស់បានអត់យើងនៅខែ6ខែយើងអនុម័តថាការជាតិនៅខែ11មែនទេនៅខែ6ចាំតែពីនេះដល់ខែ11នៅពីច្រើនដែរទៅត្រូវទៅនៅទី1ទី2តាមអនុម័តថាវិការជាតិគឺនៅរដ្ឋាភិបាលត្រឹមត្រូវហើយហើយយើងចែកចំណែកថាវិការពីថាជាតិនៅក្នុងក្រៅជាតិអញ្ចឹងថាវិការគុំគោរដ្ឋាភិបាលសម្រាប់ដែរបាទដូចនេះការវិទូទៅនៃការវិបត្តិថាវិការជាតិរបស់ក្រសួងក្រៃភូមិសម្រាប់វិរដ្ឋាភិបាលបាទពេលថាសម្រាប់បរិយាកាសធម្មជាតិនិងធម្មជាតិនេះទី2បើយើងនិយាយអញ្ចឹងគោលនយោបាយរបស់គណៈបកសុខភាពដែលដាក់ទៅនេះគឺដាក់ហុកចំមិនចំពីវាទេបាទបើសិនជាដាក់នៅពីរបស់ឆ្នោតធម្មជាតិអានឹងវាត្រឹមត្រូវជាហើយបើដាក់នៅពីនេះបានគេថាលោកយកពីគូនយុបាយថ្នាក់តែត្រីសម្បត្តិទៀតមកយកទៅដាក់នៅថ្នាក់ឌូថាដាក់ក្រុមជាតិឥឡូវយើងមាន
ការលើកឡើងរបស់ជាប្រដ្ឋធំណាគុំមួយចំនួនតែគណៈសាស្ត្រគុំទៀតនេះគាត់កំពុងតែជ្រោមថាគុំរបស់គាត់នឹងបានប្រាក់50លានដុល្លារសម្រាប់ចាត់ចែងបាទយើងអាចចូលថាតាមផ្លាត់ជាឲ្យគាត់ទីមួយអ្នកដែលឲ្យមានលទ្ធភាពរត់ទៀតចាំឲ្យឆ្នាំគុំរដ្ឋបាលឆ្នាំគុំនឹងបើមែនទេទៅបបាក់បាក់ដោះស្រាយតែប៉ុន្តែការដែលគណៈបាក់សុខជាតិបានចុះទៅស្នើនៅក្នុងទីកន្លែងគាត់មិនបានវិភាគថាតើតើគាត់ឈ្នះឆ្នាំជាតិទេបាទបើគាត់ឈ្នះឆ្នាំជាតិបានឲ្យ50ម៉ឺនដុល្លារតាមគុំមួយមួយនោះប្រហែលជាពីរដ្ឋរូបគិតផ្សេងពីនេះគិតផ្សេងពីនេះបាទចឹងហើយស្អីដែលយើងព្រោះបរមព្រោះបរមថាបើសិនជាគ្មានមធ្យោបាយអាចទៅនឹងកន្លែងគឺគុំទេតើប៉ះទៀតនៅក្នុងគុំមួយមួយដែលប្រធានគុំថ្មីនេះបានទៅខាងកណ្ដាលគេថាគាត់បោះឆ្នោតយ៉ាងម៉េចវិទ័យគៀនបាត់ទៀតគុំថ្មីទៀត3មួយទៀតតែអត់ជឿត្រឹមត្រូវប្រកាសប្រកាសថាខ្ញុំគិតថាសំណួរដែលបងសួរខ្ញុំពីនេះបើទៅពីបោះឆ្នោតឲ្យមិនបោះឆ្នោតឲ្យចំពោះខ្ញុំផ្ទាល់ហ្នឹងណាបាទតាមបោះឆ្នោតឲ្យមកឲ្យនោះគឺត្រូវវិនិច្ឆ័យទៅតាមគេហៅជាភាពការភេរភូរបស់ជាតិរបស់យើងគឺគណៈបាសុជាតិឈ្នះបានប្រហែលដូចជាជាពូនមួយគុំបាទជាពូនមួយគុំចិត្តប្រាប់ទៅថាបើយើងគុណទាំង50ម៉ឺនដុល្លារទៅគុំទាំងអស់ហ្នឹងគឺខាងគណៈបាសុមានទៅជាជា240មានជា240មានបាទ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 កន្លងមកមានការលើកឡើងរបស់គណៈបសុជាតិថាអាចលុបក្រសួងក្រសួងអន្តរជាតិរបស់តាមបាទយកថាវិការនេះជួយដែរតាមគុំដកពីក្រសួងជាតិទឹកក្រសួងកសិកម្មចំនួននៅក្រសួងផ្សេងទៀតដែលប៉ះពាល់ផ្ទាល់ទៅនឹងជីវភាពរស់នៅរបស់ប្រជាប្រដ្ឋក្នុងតាមទៅតាមគុំបាត់ខ្ញុំសូមនិយាយថានៅក្រសួងទៅប្រមាណដែលនឹងឡើងមកនេះថាវិការប្រព័ន្ធចំនួនគឺបានទៅជួយជីវភាពប្រជាប្រដ្ឋនេះហើយយើងមើលក្រសួងធនធានទឹកថាវិការប្រព័ន្ធទៅជីកបន្លាយហើយបន្លាយមិនជីកនឹងពេញទេបន្លាយជីកនៅតាមខេត្តតាមជនបទបន្លាយក៏ហត់នៅខេត្តបាត់ដំបងបន្លាយពីអេសព្រេឬក៏ស្ទឹងវៃកោអីនឹងសិតតែជាប្រាក់របស់ក្រសួងធនធានទឹកចែកលែងទៅតាមគុំទៅតាមស្រុកទៅតាមជនបទអពវត្តជនបទក៏មានប្រាក់មួយចំនួនធំតម្រង់ទិសទៅតាមគុំគុំតាមជនបទដែរគឺជាផ្លូវក្នុងគុំក្រៅក្រសួងក្រៅរូបហោមផ្លូវលំអ្នកទាំងអស់នឹងសុទ្ធតែបានផលទៅគុំហើយបាក់គេថាប្រាក់ដែលយកទៅអបអរដោះស្រាយបញ្ហាជីវភាពរស់នៅរបស់ជាប្រដ្ឋតាមគុំតាមគុំនឹងមិនមែនចាំបាច់ដាក់នៅក្នុងថវិកាគុំទេគេមានថ្នាក់ថវិកាថ្នាក់ជាតិដែលត្រូវយកទៅចែកចំណែកទៅតាមគុំតាមស្រុកនិងតាមខេត្តចឹងចង់ឆ្លើយពលវិញថាណែ
ជំសុខថាតើប្រតិមាបោះឆ្នោតឲ្យបោះឆ្នោតឲ្យនេះគឺអានឹងចាប់បើយើងធ្វើថាការតាមយើងចេញតើលក្ខខណ្ឌថាការយ៉ាងម៉េចបាទលក្ខខណ្ឌថាការយ៉ាងម៉េចគាត់តែចង់និយាយថាយើងពិបាកឲ្យព្រោះថាលុយរាប់រយលានតែត្រូវខែនេះគឺមិនមែនធ្លាក់មកលើវិញទេគឺជាឈាមជួនយើងបងជាប្រដដែលយើងយកពុនពីគាត់មកបាទរហូតដល់សប្តាហ៍នេះគណៈបច្ចុប្បន្នយើងមិនដែលលើកឮថាយកពុនដីកសិកម្មមិនដែលយកពុនជីកសិករទេណាចាំឲ្យតោះនេះឲ្យតាមខ្ញុំយើងនិយាយថាបាទមករកទុនថ្មីរកប្រភពទុនធានថ្មីដែលយកមកជួយឲ្យបានគ្រប់គុំជាតួល175របស់គណៈបកគួរជា240លានដុល្លារដែលបានបញ្ជាក់នេះបាទមានតម្រាគឺស្បកមកពីគាត់ទៅយកមកជួយគុំបាទសុខខ្ញុំជឿថាយុទ្ធនាការឃោសនាចប់ហើយគណៈបកនយោបាយមួយមួយក្នុងប្រទេសជាតិតែតែមានគោលនយោបាយផ្នែកជាតិគោលនយោបាយផ្នែកក្រមជាតិដូច្នេះគោលនយោបាយរបស់គណៈបកសុខជាតិគឺយ៉ាងច្បាស់ទីបំផុត50ម៉ឺនដុល្លារជាថវិកាជាតិមិនពីថវិកាបាក់មិនមែនជាថវិការបស់បុគ្គលណាមួយឯកភាពជាមួយអាដាមជាគុណមានប្រសាសន៍លុយបវត្តជាលុយជាប្រព័ន្ធជាតិដូច្នេះជាគម្រោងគោលនយោបាយក្នុងការរៀបចំដឹកនាំសង្គមដោះស្រាយបញ្ហាសង្គមទាំងអ្នកនយោបាយទាំងអ្នកព័ត៌មានជុំចំណាយយ៉ាងសកម្មជាទីបំផុតដែលជាមានខ្ញុំសូមអរគុណមានជាពីការញុះញង់ការញុះញង់ឲ្យសង្គមខ្មែរបែកបាក់ដល់ទៅទៀតគោលនយោបាយយើងបញ្ជាក់ច្បាស់ច្បាស់ជាគោលនយោបាយផ្នែកជាតិសម្រាប់ភូមិសង្កាត់ពេលរីករដ្ឋាភិបាលដឹកនាំដោយសង្គមជាតិយើងបានបញ្ជាក់ទៀតថាលុយនេះអាចបានមកពីណាបានមកពីការសន្សំសំចៃពីថាសន្សំសំចៃគណៈរដ្ឋមន្ត្រីបច្ចុប្បន្នមានប្រមាណក្រសួងសង្គមជាតិនិងគោលនយោបាយខែក្រសួងខ្លះអាចរួមបញ្ចូលគ្នាបានដូច្នេះការសន្សំសំចៃថវិកាដែលបានថវិកានោះគឺទម្លាក់យកទៅអភិវឌ្ឍន៍ក្នុងជាតិវាគ្រប់គ្រឹះរបស់ជាតិរឹងមាំទៅបន្តគឺមកគុំសង្កាត់ទៅគាត់អភិវឌ្ឍន៍ទៅគាត់គឺមកគុំគុំមកជឿដូច្នេះខ្ញុំមិនចាំបាច់ប្រហារ50ម៉ឺនដុល្លារគុំនឹងចំនួនគុំនៅសង្គមជាតិឈ្នះទេជារឿងមួយពិបាកយល់ពីព្រោះគោលនយោបាយរបស់ជាតិមាន1646គុំសង្កាត់គុំនឹង50ម៉ឺនដុល្លារ823លានដុល្លារក្នុងមួយឆ្នាំថវិកាជាតិអនុម័តដល់សង្គមជាតិដូច្នេះជាគោលនយោបាយរបស់សង្គមជាតិយើងនឹងស្នើស្នើទៅគូសេចក្តីថ្កោលសូមឲ្យគិតគូរវិភាគថវិកាជាតិដើម្បីយកទៅអភិវឌ្ឍគុំគុំបសនាខាងគណៈកម្មការណាយដូចយល់ព្រមគឺជឿនបកគាត់ក៏ថាយើងមកជួយទុននីតិវិធីកិច្ចតាមអ្វីដែលយើងបាននិយាយអ្វីដែលយើងបានប្រសិទ្ធក្នុងគោលនយោបាយរបស់បកសង្គមជាតិជុំសោសូមចិត្តអ្នកសាព័ត៌មានសូមមេត្តាជួយរៀបចំសង្គមជាតិឲ្យជាមានបំផុសបំផុលឲ្យបំភ្លឺថាពិតពីព្រោះក្នុងខត្តបានប្រសិទ្ធច្បាស់លាស់ហើយគោលនយោបាយផ្នែកជាតិសម្រាប់ភូមិសង្កាត់ដឹកនាំដោយរាជរដ្ឋាភិបាលទីរដ្ឋាភិបាលដឹកនាំទៅកាត់សង្គមជាតិដូច្នេះសូមយកមកមើលហើយយើងរំលងដល់ពេលរួមគ្រួមាគិតគូរដោះស្រាយបញ្ហាជាតិពិតទុកពេលវេលាអភិវឌ្ឍជាតិបញ្ឈប់ការយឺតយ៉ាវបញ្ឈប់ការលៀបពណ៌បញ្ឈប់ការបំផ្លាញប្រព័ន្ធសង្គមជាតិយើងតទៀតពីព្រោះលុយរបស់ជាតិហើយថវិការបស់ជាតិ5000លានដុល្លារជាតិ5000លានដុល្លារមួយឆ្នាំថវិកាមិនតាន់តែចែកប្រមាណ200បើយើងសន្សំចាយបានយើងមានទម្លាក់ថវិកានោះទៅដល់គ្រួសាររបស់យើងខ្ញុំមានវាបោះតែប៉ុណ្្នឹងឯងសម្រាប់សំចិត្តបងប្អូនអ្នកសារព័ត៌មានជ
ូលចំណែកជួយសង្គមសំខាន់ណាស់ពីព្រោះទិសដៅបិទបាក់លាស់មិនមកភ័យហើយមិននាំឲ្យមានបញ្ហាដល់សង្គមឯដល់សុំតិចមួយមកໃສសុំទុកអូណាទុកតិចណែគណៈបច្ចុប្បន្នកម្ពុជាលោកបង្កើតជាតិមកតាំងពី79លោកកសាងពីមួយឆ្នាំទៅតាមរហូតបានពីតាមប៉ុណ្ណឹងបន្តិចបើយើងបានណាហើយចេញពីមួយយើងកើ 7% ក្នុងប្រមាណឆ្នាំទៅក្រោយនេះហើយពីមុននោះយើងបានរហូតដល់ 10% អ្វីដែលខ្ញុំចង់និយាយត្រង់ថាណែគណៈបច្ចុប្បន្នមិនដែលយកគណៈបច្ចុប្បន្នជាស្ត្រីទេហើយក៏មិនដែលធ្វើការយុញយំដែរសុំជាក់ប្រមូលច្បាប់គណៈបច្ចុប្បន្នមិនដែលយុញយំជាប្រដ្ឋឲ្យដៃបាក់គណៈបច្ចុប្បន្នតែទៅលើថាដំណាពីជួនដំណាជាខ្មែរទេមិនដែរគណៈបច្ចុប្បន្នមិនដែលទៅវាប្រហាគណៈបច្ចុប្បន្នមួយតោកផ្ទាល់ឬក៏តោកចោលកម្មទីតរតែគណៈបច្ចុប្បន្នវាយថាមកគណៈបច្ចុប្បន្នយឺនប្រកបច្បាស់ទីគាត់ចឹងឲ្យសុំកុំឲ្យយកវិសាថាមិនយុញយំឯងមកប្រែក្រោយការបោះឆ្នោតគណៈបច្ចុប្បន្នតែតែរូបរូបនេះជួយការងារហើយបើយើងមើលតាំងពីបោះឆ្នោត2013មកគណៈបច្ចុប្បន្នមិនដែលចុះទៅដល់តាមឆ្នោតទេបាទការដែលចុះតាមឆ្នោតនេះគឺជាការយកធំណាស់សម្រាប់ធ្វើឲ្យបែកបាក់ជាតិបែកបាក់សង្គមរបស់ប្រជាប្រដ្ឋខ្មែរខ្ញុំលើមិញឯកឧត្តមថ្ងៃពុនរិទ្ធគាត់លើមិញខ្ញុំសប្បាយចិត្តអរមែនទេអរព្រមថាដែរពីមួយថ្ងៃទៅមួយថ្ងៃពីរបៀបដែលលំបាយមួយឆ្នាំទៅមួយឆ្នាំគណៈបច្ចុប្បន្នជាតិដែលជាគណៈបច្ចុប្បន្នខាងបច្ឆាបានខ្វាយខ្លួនទៅជាគណៈបច្ចុប្បន្នខាងរបស់រាជាណាចក្រកម្ពុជាជាពិតរបស់លោកពីមុនលោកចង់ប្រកាសខ្លួនទី4នៅក្នុងជាប្រឡងពេលថ្មីនេះលោកទទួលស្គាល់ថាខ្មែរអស់គ្នាទេឯកឧត្តមថ្ងៃនេះក៏ធ្លាប់ប្រើពីមុនដែរហើយពេញថ្ងៃមកទៀតយើងជឿថាគម្រោងទៀតតែគម្រោងទីឆ្លើយតបពីបណ្ដាក្នុងបរិបទនេះគឺតបតៃល្អមួយអាចជួយយើងឲ្យមានការរួមឲ្យយើងរឹតមាំកម្ពុជានឹងរឹតមាំជាមួយនឹងប្រទេសជិតខាងកុំឲ្យពីមួយនេះទៀតបាទពីអនាគតរបស់នេះគភាពតាមយុវ័យគភាពយុវជនរបៀបលៀបពណ៌បាទធ្វើឲ្យកម្ពុជាយើងបៃខែកគ្នាទីបាក់ចំពោះហើយយើងមានសំប្រៃព្រៃគឺតែយើងកំណត់យើងមិនអាចយកបានគឺមិនប្រើដោយពៀននោះទេតែយើងគិតទៅបែបហ្នឹងច្បាប់បើយើងមិនគំរូទីយើងបានអង្គវត្តច្បាប់ផងអង្គវត្តការសម្រាប់គ្រួសារទៀតផងយើងបែកចែកអក្សរណាក់ដឹកនាំបរិបទពីជួនគណៈបកខាងសេដ្ឋកិច្ចទីតិចរបស់នេះហើយបើសិនជាយើងអក្រក់ដូចឯដំញ៉ាំរឿងបែបនេះយើងបាក់បែកចែកបែកចែកបាទគូប្រធានដឹកនាំថាបានទាំងអស់នៅក្នុងប្រតិភិនៃគណៈកម្មការរបស់រដ្ឋាភិបាលទាំងប្រធានទាំងគឹកធានទាំងសមាជិកត្រូវបោះឆ្នោតហើយសម្លេងបោះឆ្នោតនឹងគឺ51គណៈបោះជុំមាន68ហើយយើងបោះយកតែខ្លួនយើងក៏បានបាទយើងចង់ឲ្យមានការបង្រួមរួមជាតិមួយឲ្យមានការរួមចំណែកបង្កើតប្រទេសជាតិមួយរួមគ្នា
ហើយបើសិនជាយើងវាយតម្លៃសភាពការយោបាយតាំងពី2008មកយើងឃើញថាមិនមែនគណៈបច្ចុប្បន្នដែលបើចប់តាមផ្លូវថោគឺចាក់យុវជនមិនមែនទេយើងស្វាគមន៍យើងចូលរួមចំណែកថែរក្សាស្ថិរភាពនយោបាយសន្តិភាពនៃយុវជនលើអភិវឌ្ឍន៍ប្រទេសជាតិដូច្នេះដំណងឈប់ឈប់យក500,000ដុល្លារគុណនឹងចំនួនគុំដែលសង្គ្រោះជាតិឈ្នះយកទៅគុណនឹង1646គុំដែលចំនួនគុំសង្កាត់របស់ប្រទេសជាតិចក្រកម្ពុជាឥឡូវសំណើដែលសុំឲ្យសភាអនុម័តប្រាក់500,000ដុល្លារសម្រាប់គុំមួយមួយតើដាក់មករដ្ឋសភាហ្នឹងគឺកំណត់ការនិយាយយើងនៅរៀបចំសិក្សាជាស្ត្រីវិញដើម្បីស្នើសុំទៅខាងក្រសួងពីព្រោះដោយដែលនាំជាមុនក៏មានប្រសាសន៍ទៅពេលវេលាក្រសួងសេដ្ឋកិច្ចចរាចរណ៍កំពុងតែរៀបចំថវិកាជាតិសម្រាប់ឆ្នាំ2018ហើយសំណើនោះនឹងបញ្ជូនមកទៅខាងក្រសួងដើម្បីរកយន្តគិតពិចារណាបញ្ចូលសំណើរបស់យើងទៅក្នុងខ្ញុំសូមបន្ថែមតែ2ម៉ាត់ទេថា500,000ដុល្លារនេះខ្ញុំគិត2ម៉ាត់ទេទី1ការស្នើនេះស្នើផ្នែកក្រមជាតិបោះឆ្នោតមិភុំចង្ហិតជាប្រតាមគុំទាំងអស់ដែលបោះឆ្នោតឲ្យគណៈបក្សប្រជាជាតិនឹងភាគច្រើនសង្ឃឹមបាន500,000ដុល្លារនេះទៅប្រើការអានេះទី1កំណត់ទី2បើឯកឧត្តមញ៉ាំងហ៊ុនយរិទ្ធនិយាយពីរឿងថាផ្នែកជាតិគួរតែគួរស្នើនៅផ្នែកជាតិបាននិយាយថាគួរស្នើពីដែលបោះឆ្នោតជ្រើសរើសរដ្ឋាភិបាលមិនមែនដាក់ពីនេះទេបាទសូមបញ្ជាក់តែប៉ុណ្ណឹងតែខ្ញុំចាំដល់បច្ចៈកណ្ដាលគោលនយោបាយរបស់បកនីមួយនីមួយគេឲ្យតែងតែមានឈ្មោះថាគោលនយោបាយថ្នាក់ជាតិគោលនយោបាយមេខ្លងមេដូច្នេះគេអាចលើកពយលពីគោលនយោបាយជារួមជាខ្លងមេហើយបានគេលំអិតថ្នាក់មូលដ្ឋានទៅបែបណាបែបណាបានសូមអរគុណច្រើនសូមអរគុណហើយសូមអរគុណណា